ថ្ងៃនេះដែរបងប្អូនសេរីបាយក្តាំងទៀតណាបងប្អូនបាទបាយក្តាំងឆ្ងាញ់បងប្អូនបាទឲ្យតែបានមកហូបហើយសពពីព្រឹកបងប្អូនលោកយើងរៀបចំដាក់បាយក្តាំងមកចានសិនណាបងប្អូនបាទខបងប្អូននេះហូបបានយូរបងប្អូនថ្ងៃនេះមកពេលហើយល្ងាចមកពេលហើយទៅងាយខាងនៅបសល់ព្រឹកមកពេលនេះបងប្អូនបាទវាអត់ចេះសូវខូចអារឿងខបងប្អូនបាទបើយើងធ្វើសម្លផ្សេងផ្សេងងាយងាយខូចណាបងប្អូនណានេះហូបបានយូរបាទមកពេលហូបប៉ុណ្្នឹងបានបងប្អូនអើយរស់រស់បាទនេះពងមួយមកហូបពីរដុំOK OK លើកលើខឡើងប្រែនប្រុច ហូបដល់ប៉ុណ្្នឹងក៏រួចទៅពេលហើយបងប្អូនអើយខ្ញុំតែពងទាពងមាន់ទឹកស៊ីអ៊ូរាល់ថ្ងៃហ្នឹងបងប្អូនអីទេមើលតែរាល់ថ្ងៃដឹងហើយបាទពងមួយក៏ហូបស្អាតពងពីរក៏ឆ្អែតដែរបាទហើយមកថ្ងៃនេះមានពងហើយមានខទៀតពេញលេងបណ្ដោយបងប្អូនអើយបាយក្តាំងจะឆ្ងាញ់បងប្អូនប៉ុន្តែហូបទៅទៅឈឺផ្ទះតិចបាទប៉ុន្តែបើហូបឆ្ងាញ់បងប្អូនមិនទាន់ឈឺផ្ទះបងប្អូនមានតែប៉ុណ្្នឹងបងប្អូន bye bye.